លោកបេនជាមីន នេតានយាហ៊ូនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបានលើកឡើងកាលពីថ្ងៃអាទិត្យថាលោកនឹងប្រយុទ្ធប្រឆាំងនឹងទណ្ឌកម្មទាំងឡាយណាដែលត្រូវបានដាក់លើអង្គភាពយោធាអ៊ីស្រាអែលណាមួយបន្ទាប់ពីមានសេចក្តីរាយការណ៍ថាទីក្រុងវ៉ាស៊ីនតោនកំពុងតែរៀបចំផែនការដាក់ទណ្ឌកម្មលើកងវរៈសេនាតូចណេតហ្សារបស់អ៊ីស្រាអែលហើយសម្រាប់ការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងតំបន់វេសបែងយោធាអ៊ីស្រាអែលបាននិយាយថាខ្លួនមិនបានដឹងអំពីវិធានការទណ្ឌកម្មណាមួយនៅឡើយទេប៉ុន្តែលោកបេនជាមីន នេតានយាហ៊ូបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រសិនបើនរណាម្នាក់គិតថាពួកគេអាចដាក់ទណ្ឌកម្មលើអង្គភាពនៃកងកម្លាំងការពារអ៊ីស្រាអែលបានអញ្ចឹងខ្ញុំនឹងប្រយុទ្ធប្រឆាំងនឹងវាឲ្យអស់ពីកម្លាំងរបស់ខ្ញុំតែម្ដងយោធាអ៊ីស្រាអែលបានលើកឡើងថាកងវរៈសេនាតូចណេតហ្សាគឺជាអង្គភាពប្រយុទ្ធសកម្មដែលប្រតិបត្តិការស្របទៅតាមគោលដៅនៃច្បាប់អន្តរជាតិនៅក្នុងសន្ទរកថាទៅកាន់ប្រជាជនយូវីលោកបេនជាមីន នេតានយាហ៊ូក៏បានសន្យាផងដែរថានឹងជួយរំដោះចំណាត់ខ្មាំងចំនួន133នាក់ពីកណ្ដាប់ដៃរបស់ក្រុមហាម៉ាស់មកវិញឲ្យទាល់តែបានហើយថាអ៊ីស្រាអែលនឹងបន្តវាយលុកលើក្រុមមួយនេះឲ្យខ្លាំងក្លាបន្ថែមទៀតនៅពេលឆាប់ៗនេះតើថានរុមានពិតប្រាកដមែនឬក៏យ៉ាងណាឲ្យទៅដល់ពេលយប់បរតតែទៅលឺសំឡេងប៉ែតយំដោយសារតែរោងការធ្វើទរណកម្មនៅឋានរក់ត្រង់រុនដែលរុស្ស៊ីខួងទម្លុះសម្បកផែនដីបានជ្រើជាងគេនៅលើពិភពលោកយើងនេះយោងតាមគេហទំព័រសារព័ត៌មាន Uniland បានចុះផ្សាយនៅពេលថ្មីថ្មីនេះថាឥឡូវរុនជ្រើបំផុតនៅលើលោកមួយនេះត្រូវបានបិទចោលទៅវិញហើយប៉ុន្តែគេមិនទាន់ដឹងច្បាស់អំពីមូលហេតុនៅឡើយនោះទេរុននេះមានឈ្មោះថា Kola Super Deep Borehole ស្ថិតនៅក្នុងឧបទ្វីប Kola នៃប្រទេសរុស្ស៊ីហើយវាមានជម្រៅចុះទៅក្រោមដីរហូតទៅដល់ជាង12គីឡូម៉ែត្រពោលគឺវាមានជម្រៅ12200គីឡូម៉ែត្រឯណោះគណៈមិនទាន់ដឹងច្បាស់អំពីមូលហេតុនៃការបិទគម្របផ្ចិតរុននេះអ្នករស់នៅក្នុងឧបទ្វីប Kola ក្បែររុននេះបានរៀបរាប់អំពីអ្វីដែលពួកគេបានជួបប្រទះយ៉ាងព្រឺក្បាលបែបនេះថាពួកគាត់មិនដែលបានដេកលក់ស្រួលនោះទេឲ្យតែដល់ពេលយប់ឡើងតែតែលឺសំឡេងមនុស្សស្រែកយំដោយសារតែរងការឈឺចាប់អំពីការធ្វើទរណកម្មនៅឋានរក់ចេញពីរុនដ៏ជ្រៅបំផុតមួយនេះជាហេតុធ្វើឲ្យពួកគាត់តែងតែគិតថារុននេះជីកធ្លាយដល់ក្បាលប្រែតឬក៏ធ្លាយទៅដល់ឋានរក់ទៅហើយមើលទៅបើទោះបីជាយ៉ាងណាក្រុមអ្នកវិទ្យាសាស្ត្របានពន្យល់ថាថ្មីត្បិតរុននេះមានជម្រៅទៅក្រោមជាង12គីឡូម៉ែត្រក៏ពិតមែនប៉ុន្តែវាទើបតែទម្លុះបានប្រហែលជា 1/3 នៃសម្បកផែនដីតែប៉ុណ្ណោះហើយពេលខួងចុះក្រោមកាន់តែជ្រៅកម្ដៅវាកាន់តែកើនឡើងជាក់ស្ដែងនៅក្រោមរុននេះមានកម្ដៅរហូតដល់180អង្សាសេទៅហើយដែលនេះធ្វើឲ្យការខួងចុះទៅក្រោមបន្តទៀតអាចជួបការលំបាកខ្លាំងទន្ទឹមគ្នានោះក៏លេចជាសំណួរសួរផងដែរថាតើគេខួងរុនដល់ជ្រៅបែបនេះដើម្បីអ្វីដើម្បីរោគប្រេងឬក៏រោគរ៉ែឬក៏យ៉ាងណានោះហើយពាក់ព័ន្ធទៅនឹងសំណួរនេះអ្នកវិទ្យាសាស្ត្រមួយចំនួនបានបញ្យល់ថាតាមពិតទៅវាគ្មានគោដៅរោគរ៉ែនោះទេប៉ុន្តែវាគឺជាការប្រកួតប្រជែងរវាងប្រទេសនីមួយនីមួយដើម្បីបង្ហាញអំពីភាពខ្លាំងរៀងខ្លួនដែលផ្ដើមនៅក្នុងសម័យសង្គ្រាមត្រជាក់ច្រើនជាងអ៊ីស្រាអែលបានប្រើប្រាស់កាំជ្រួចចិច្ចពីរ៉ាដាដើម្បីវាយប្រហារទៅលើប្រព័ន្ធការពារដែនអាកាស S-300 នៅក្បែរកន្លែងនុយក្លេអ៊ីរ៉ង់យោងតាមរបាយការណ៍ពីមន្ត្រីលោកខាងលិចនិងអ៊ីរ៉ង់ការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលបានធ្វើឡើងកាលពីថ្ងៃសុក្របានធ្វើឲ្យខូចខាតដល់ប្រព័ន្ធការពារដែនអាកាសនៅក្នុងប្រទេសអ៊ីរ៉ង់ការវាយប្រហារយ៉ាងច្បាស់លាស់នេះត្រូវបានរៀបចំឡើងយ៉ាងល្អិតល្អន់ដើម្បីផ្ញើសារយ៉ាងច្បាស់លាស់មួយថាអ៊ីស្រាអែលមានសមត្ថភាពគេចផុតពីវិធានការការពាររបស់អ៊ីរ៉ង់ដោយមិនឲ្យរកឃើញនិងធ្វើឲ្យវារងការខូចខាតនេះបើយោងតាមការចុះផ្សាយរបស់ The New York Times កាលពីថ្ងៃសៅរ៍យោងតាមមន្ត្រីលោកខាងលិច2នាក់និងមន្ត្រីអ៊ីរ៉ង់2នាក់ការវាយប្រហារតាមអាកាសបានធ្វើឲ្យខូចខាតដល់ប្រព័ន្ធការពារដែលមានទីតាំងនៅជិតណាត់ស្ថានដែលជាទីក្រុងមួយនៅកណ្ដាលប្រទេសអ៊ីរ៉ង់ដែលមានសារៈសំខាន់ចំពោះកម្មវិធីនុយក្លេអ៊ីររបស់ប្រទេសនេះការវាយប្រហារនេះរួមជាមួយនឹងការបង្ហាញជាបន្តបន្ទាប់នៃគោលដៅវាយប្រហាររបស់ខ្លួនកាលពីថ្ងៃសៅរ៍ត្រូវបានធ្វើឡើងជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់អ៊ីរ៉ង់ទៅលើប្រទេសអ៊ីស្រាអែលកាលពីសប្តាហ៍មុនតែកើតឡើងបន្ទាប់ពីការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលនៅលើបរិវេណស្ថានទូតរបស់ខ្លួននៅក្នុងទីក្រុងដាម៉ាស់ទោះបីជាយ៉ាងណាក៏ដោយការវាយប្រហាររបស់អ៊ីស្រាអែលបានប្រើប្រាស់នៅកម្លាំងបាញ់ត្រឹមតែផ្នែកតូចមួយប៉ុណ្ណោះបើប្រៀបធៀបទៅនឹងការវាយប្រហារដោយយន្តហោះគ្មានលំបើកនិងកាំជ្រួចរាប់រយគ្រឿងពីទីក្រុងតេអ៊ីរ៉ង់សម្ដៅទៅលើអ៊ីស្រាអែលការវាយប្រហារតាមអាកាសដែលធ្វើឡើងកាលពីថ្ងៃសុក្របានកំណត់សម្គាល់ពីការផ្លាស់ប្តូរចុងក្រោយបង្អស់នៅក្នុងការវាយប្រហារសងសឹកគ្នាជាបន្តបន្ទាប់រវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នៅក្នុងរយៈពេលមួយខែនេះចំនួនដែលកំពុងបន្តទាំងនេះបានជំរុញឲ្យមានការព្រួយបារម្ភតាក់ទងទៅនឹងលទ្ធភាពនៃចំនួនកាន់តែខ្លាំងឡើងដែលផ្ទុះនៅក្នុងតំបន់ប៉ុន្តែលក្ខណៈនៃការទប់ទល់ពីការវាយប្រហាររបស់អ៊ីស្រាអែលគួបផ្សំនឹងប្រតិកម្មតិចតួចពីមន្ត្រីអ៊ីរ៉ង់ហាក់ដូចជាបានជួយសម្រួលដល់ភាពតានតឹងរវាងប្រទេសទាំងពីរនេះ
អ៊ីរ៉ង់និងអ៊ីស្រាអែលបានជាប់ពាក់ព័ន្ធនៅក្នុងចំនួនសម្ងាត់អស់រយៈពេលជាច្រើនឆ្នាំមកហើយដែលជាញឹកញាប់ត្រូវបានគេហៅថាជាសង្គ្រាមស្រមោលប៉ុន្តែភាពតានតឹងបានកើនឡើងយ៉ាងខ្លាំងនៅថ្ងៃទី1ខែមេសានៅពេលដែលយន្តហោះចម្បាំងរបស់អ៊ីស្រាអែលបានកំណត់គោលដៅទៅលើបរិវេណស្ថានទូតអ៊ីរ៉ង់នៅក្នុងប្រទេសសេរីដែលបណ្ដាលឲ្យមន្ត្រីអ៊ីរ៉ង់ចំនួន7នាក់បានស្លាប់រួមទាំងមេបញ្ជាការ3នាក់ផងដែរអ៊ីស្រាអែលបានអះអាងថាបរិវេណនោះគឺកំពុងត្រូវបានប្រើប្រាស់ជាទីតាំងយោធារបស់អ៊ីរ៉ង់ជាការសងសឹកអ៊ីរ៉ង់បានបើកការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកកាំជ្រួចនាវានិងកាំជ្រួចផ្លោងទៅលើអ៊ីស្រាអែលកាលពីសប្តាហ៍មុនទោះបីជាភាគច្រើននៃកាំជ្រួចមីស៊ីទាំងនេះត្រូវបានស្ទាក់ចាប់ដោយអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តក៏ដោយការវាយប្រហារនៅតែបង្កជាការភ័យខ្លាចក្នុងចំណោមប្រជាជនរបស់អ៊ីស្រាអែលការវាយប្រហារនេះតំណាងឲ្យការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងចំនួនដែលកំពុងបន្តព្រោះវាបង្ហាញពីការវាយប្រហារដោយផ្ទាល់ជាលើកដំបូងរបស់អ៊ីរ៉ង់ទៅលើទឹកដីអ៊ីស្រាអែលទង្វើដ៏ខ្លាំងក្លានេះបានធ្វើឲ្យសង្គ្រាមលាក់កំបាំងរវាងប្រជាជាតិទាំងពីរនេះដែលជាធម្មតាធ្វើឡើងតាមរយៈប្រតិបត្តិការសម្ងាត់រួមមាននៅលើដីផ្លូវអាកាសសមុទ្រនិងអ៊ីនធឺណិតត្រូវបានលាតត្រដាងឡើងទោះបីជាមានការសន្យារបស់រដ្ឋាភិបាលអ៊ីស្រាអែលក្នុងការសងសឹកក៏ដោយក៏មេដឹកនាំពិភពលោកនិងសម្ព័ន្ធមិត្តលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សដើម្បីកាត់បន្ថយភាពតានតឹងពួកគេបានជំរុញឲ្យអ៊ីស្រាអែលធ្វើការបដិសេធពីការឆ្លើយតបនៅក្នុងលក្ខណៈមួយដែលឈានទៅដល់សង្គ្រាមនៅក្នុងតំបន់យ៉ាងពេញលេញទោះបីជាមេដឹកនាំអ៊ីស្រាអែលបានពិចារណាទៅលើការឆ្លើយតបយ៉ាងខ្លាំងក្លាចំពោះអ៊ីរ៉ង់ក៏ដោយការវាយប្រហារតាមអាកាសដែលបានធ្វើឡើងកាលពីថ្ងៃសុក្រវាត្រូវបានបង្កើតឡើងដើម្បីបង្ហាញពីការព្រមានតាក់ទងទៅនឹងសមត្ថភាពយោធារបស់អ៊ីស្រាអែលដោយមិនធ្វើឲ្យមានភាពតានតឹងកាន់តែធ្ងន់ធ្ងរបន្ថែមទៀតសំខាន់អ៊ីស្រាអែលបច្ចុប្បន្នកំពុងចូលរួមក្នុងការប្រយុទ្ធជាមួយនឹងក្រុមហាម៉ាស់នៅក្នុងតំបន់ហ្គាហ្សាដូច្នេះហើយការវាយប្រហារទំនងជាគោលបំណងក្នុងការជៀសវាងការកើនឡើងនូវភាពតានតឹងទៅលើរណសិរ្សជាច្រើនក្នុងពេលដំណាក់គ្នាយោងតាមមន្ត្រីអ៊ីរ៉ង់ពីរនាក់អ៊ីស្រាអែលបានកំណត់គោលដៅទៅលើប្រព័ន្ធប្រឆាំងយន្តហោះ S-300 ដែលមានទីតាំងនៅមូលដ្ឋានយោធានៅក្នុងទីក្រុងអ៊ីស្វាហានព័ត៌មាននេះត្រូវបានបញ្ជាក់ដោយរូបភាពផ្កាយរណបដែលវិភាគដោយសារព័ត៌មានរបស់សហរដ្ឋអាមេរិក The New York Times ដែលបង្ហាញពីការខូចខាតដល់រ៉ាដានៃប្រព័ន្ធការពារ S-300 នៅមូលដ្ឋានទ័ពអាកាស H-Sikari នៅអ៊ីស្វាហានដែលជាផ្នែកមួយនៃការការពារទីតាំងនុយក្លេអ៊ែរណាថានសម្ងាត់នៅជិតនោះហើយរូបភាពគឺមិនត្រូវបានអនុញ្ញាតភ្លាមៗសម្រាប់ការបោះពុំផ្សាយនោះទេនេះបើយោងតាមគោលការណ៍របស់ទីភ្នាក់ងារដែលបានថតរូបនោះប្រភេទអាវុធពិតប្រាកដដែលត្រូវបានគេប្រើដើម្បីកំណត់គោលដៅទៅលើប្រព័ន្ធ S-300 នៅតែមិនទាន់ច្បាស់លាស់នៅឡើយនោះទេយ៉ាងណាមិញកាលពីថ្ងៃសុក្រមន្ត្រីលោកខាងលិច3នាក់និងមន្ត្រីអ៊ីរ៉ង់2នាក់បានផ្ដល់ការបញ្ជាក់ថាអ៊ីស្រាអែលបានដាក់ពង្រាយនៅយន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចយ៉ាងហោចណាស់ចំនួន1គ្រាប់បានបាញ់ចេញពីយន្តហោះចម្បាំងក្នុងអំឡុងពេលការវាយប្រហាររបាយការណ៍ដំបូងរបស់មន្ត្រីអ៊ីរ៉ង់បានបង្ហាញថាការវាយប្រហារទៅលើមូលដ្ឋានយោធានេះត្រូវបានធ្វើឡើងដោយប្រើប្រាស់នៅយន្តហោះគ្មានមនុស្សបើកតូចៗដោយមានការរំពឹងទុកថាត្រូវបានបាញ់ចេញពីក្នុងទឹកដីរបស់អ៊ីរ៉ង់កាំជ្រួចមួយត្រូវបានបាញ់ចេញពីយន្តហោះចម្បាំងដែលមានទីតាំងនៅចម្ងាយដ៏ឆ្ងាយពីដែនអាកាសរបស់អ៊ីស្រាអែលនិងអ៊ីរ៉ង់អាវុធនេះត្រូវបានបំពាក់ដោយបច្ចេកវិទ្យាដែលត្រូវបានរចនាឡើងដើម្បីគេចផុតពីប្រព័ន្ធរ៉ាដារបស់អ៊ីរ៉ង់ទុយទៅវិញមន្ត្រីអ៊ីរ៉ង់ទាំងពីររូបបាននិយាយថាយោធារបស់ពួកគេមិនបានរកឃើញអ្វីនៅក្នុងដែនអាកាសរបស់ប្រទេសនេះកាលពីថ្ងៃសុក្ររួមទាំងយន្តហោះគ្មានមនុស្សបើកមីស៊ីលនិងយន្តហោះចម្បាំងរបាយការណ៍បានបញ្ជាក់ថាទាំងយន្តហោះចម្បាំងនិងកាំជ្រួចមិនបានចូលទៅក្នុងដែនអាកាសសូដានីនោះទេការសម្រេចចិត្តដោយចេតនានេះគឺមានគោលបំណងការពារទីក្រុងអាម៉ាន់ពីផលប៉ះពាល់ដែលអាចកើតឡើងសម្រាប់ការវាយប្រហារសងសឹកបន្ទាប់ពីបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើកនិងកាំជ្រួចរាប់រយគ្រឿងដែលអ៊ីរ៉ង់បានបាញ់បង្ហោះទៅអ៊ីស្រាអែលកាលពីសប្តាហ៍មុនអ្នកជំនាញបានលើកឡើងថាការវាយប្រហារតាមអាកាសទៅលើប្រព័ន្ធ S-300 អាចជំរុញឲ្យអ៊ីរ៉ង់បង្កើនវិធានការសន្តិសុខជុំវិញទីតាំងនុយក្លេអ៊ែររបស់ខ្លួនឲ្យកាន់តែប្រសើរឡើងនិងធ្វើឲ្យពួកគេខ្លាចទៅជាគោលដៅប្រឈមសម្រាប់ការវាយប្រហារនាពេលអនាគតលើពីនេះពួកគេអាចនឹងមានការខិតខំប្រឹងប្រែងរួមគ្នាជាមួយនឹងក្រុមកូនចៅរបស់ខ្លួនដើម្បីរំកិលសព្វាវុធទៅជិតប្រទេសអ៊ីស្រាអែលក្នុងករណីមានការប្រឈមមុខដាក់គ្នាមួយទៀតប្រភពប្រព័ន្ធផ្សព្វផ្សាយរបស់សហរដ្ឋអាមេរិករួមទាំង ABC News បានរាយការណ៍ការពិភាក្សាថាការវាយប្រហាររបស់អ៊ីស្រាអែលទៅក្នុងប្រទេសអ៊ីរ៉ង់គឺមានលក្ខណៈទូលំទូលាយជាងការបង្ហាញដំបូងដោយទីក្រុងតេអ៊ីរ៉ង់ ABC News បានលាតត្រដាងថាប្រព័ន្ធការពារដែនអាកាសដែលកំណត់គោលដៅនៅក្នុងទីក្រុងអ៊ីហ្វាហានគឺជាផ្នែកមួយដែលត្រូវបានដាក់ពង្រាយដើម្បីការពាររោងចក្រនុយក្លេអ៊ែរណាថានដែលមានការសម្ងាត់ខ្ពស់ដោយដកស្រង់ព័ត៌មានពីប្រភពមន្ត្រីជាន់ខ្ពស់អាមេរិក Fox News បានរាយការណ៍ថាគោលដៅចម្បងនៃការវាយប្រហារគឺមូលដ្ឋានយោធាដែលមានទីតាំងនៅអ៊ីហ្វាហានជាជាងកន្លែងនុយក្លេអ៊ែរដែលមានកម្លាំងខ្លាំងទីតាំងនុយក្លេអ៊ែរទាំងនេះស្ថិតនៅចម្ងាយប្រហែលជា100គីឡូម៉ែត្រទៅភាគខាងជើងនៃទីក្រុងដែលភាគច្រើនត្រូវបានលាក់នៅខាងក្រោមដីនៅខាងក្រោមភ្នំមួយយោងតាមប្រភពមួយដែលនិយាយទៅកាន់ Fox News ការវាយប្រហាររបស់អ៊ីស្រាអែលបានកំណត់គោលដៅដោយជោគជ័យពួកគេបានកត់សម្គាល់ថាមានគោលដៅចម្បងមួយដែលត្រូវបានវាយប្រហារជាច្រើនដងក្នុងអំឡុងពេលប្រតិបត្តិការ
បន្ថែមលើនេះប្រភពបានគូបញ្ជាក់ថាប្រព័ន្ធការពារដែនអាកាសដែលផលិតដោយរុស្ស៊ីរបស់អ៊ីរ៉ង់បានបង្ហាញពីភាពគ្មានប្រសិទ្ធភាពក្នុងការទប់ស្កាត់ទៅនឹងការវាយប្រហាររបស់អ៊ីស្រាអែលអ៊ីរ៉ង់បានអះអាងថាមានតែយន្តហោះគ្មានមនុស្សបើកចំនួន3គ្រឿងប៉ុណ្ណោះដែលជាប់ពាក់ព័ន្ធនៅក្នុងការវាយប្រហារទៅលើទីក្រុងអ៊ីហ្វាហានទូតរដ្ឋអ៊ីរ៉ង់បានរាយការណ៍ថាយន្តហោះខ្នាតតូចទាំងនេះត្រូវបានស្ទាក់ចាប់និងបាញ់បំផ្លាញបានដោយជោគជ័យដោយប្រព័ន្ធការពារដែនអាកាសរបស់ប្រទេសគូក៏សម្គាល់ថាมันមានការលើកឡើងអំពីសកម្មភាពកំជ្រួចណាមួយឬលទ្ធផលនៃការខូចខាតពីការវាយប្រហារនៅក្នុងការផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់អ៊ីរ៉ង់នោះទេអ្វីបើមានសេចក្តីថ្លែងការណ៍ផ្ទុយគ្នាក៏ដោយក៏អ៊ីរ៉ង់នៅតែប្រកាន់គោលជំហររបស់ខ្លួនថាមានតែយន្តហោះតូចៗមួយចំនួនប៉ុណ្ណោះដែលត្រូវបានដាក់ពង្រាយនៅក្នុងការវាយប្រហារហើយពួកវាមិនបានបណ្ដាលឲ្យមានការខូចខាតណាមួយនោះឡើយមន្ត្រីការបរទេសអ៊ីរ៉ង់លោកហ៊ូសែនអាមៀអាប់ដុលឡាហ៊ីនដែលមានវត្តមាននៅក្នុងទីក្រុងញូវយ៉កសម្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីពីមជ្ឈមណ្ឌលពាបានប្រៀបប្រដូចការវាយប្រហារកាលពីថ្ងៃសុក្រថាជារបស់ក្មេងលេងថ្លែងទៅកាន់ NBC News តាមរយៈអ្នកបកប្រែលោកអាមៀអាប់ដុលឡាហ៊ីនបាននិយាយថាយន្តហោះពីមនុស្សបើកបានហោះចេញពីប្រទេសអ៊ីរ៉ង់ហើយហោះបានប្រហែលជា 200-300 ម៉ែត្រមុនពេលដែលត្រូវបានបាញ់ទម្លាក់អ្វីដែលបានកើតឡើងកាលពីយប់មិនមែនជាការវាយប្រហារនោះទេវាគឺជាការហោះហើររបស់ drone quadcopter ចំនួន 2-3 គ្រឿងដែលស្ថិតនៅក្នុងកម្រិតប្រដាប់ប្រដាក្មេងលេងដែលក្មេងៗរបស់យើងនៅក្នុងប្រទេសអ៊ីរ៉ង់តែងតែលេងជាប្រចាំទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍បានបង្ហាញថាអ៊ីស្រាអែលបានបាញ់កាំជ្រួចយ៉ាងហោចណាស់មួយគ្រាប់ស្របនឹងការរកឃើញកំទេចកំទីដែលបានរកឃើញនៅក្នុងប្រទេសអ៊ីរ៉ាក់នៅព្រឹកបន្ទាប់ការរកឃើញនេះបានកើតឡើងបន្ទាប់ពីប្រជាជននៅក្នុងទីក្រុងបាដាតបានរាយការណ៍ថាបានឮនៅសម្លេងផ្ទុះរូបភាពក៏បានបង្ហាញពីសំណល់ជាក់ស្ដែងនៃកាំជ្រួចពីអាកាសទៅដីដែលត្រូវបានគេរកឃើញនៅជិតទីក្រុងឡាធីហ្វីយ៉ាដែលស្ថិតនៅភាគនិរតីនៃទីក្រុងបាដាតអ៊ីស្រាអែលគឺមានអាវុធប្រភេទផ្សេងៗជាច្រើននៅក្នុងឃ្លាំងអាវុធរបស់ទ័ពអាកាសរួមទាំងកាំជ្រួចពីអាកាសទៅដីផងដែរដោយមើលឃើញពីសមត្ថភាពនេះកាំជ្រួចបែបនេះគឺពិតជាត្រូវបានបញ្ចេញតែជាផ្នែកមួយនៃការវាយប្រហារដែលបានរាយការណ៍ស្របពេលជាមួយនឹងអបតវិហេតនៅក្នុងប្រទេសអ៊ីរ៉ង់ទីភ្នាក់ងារសារព័ត៌មានរដ្ឋសាណារបស់ប្រទេសស៊ីរីបានរាយការណ៍ថាមានការវាយប្រហារដោយមីស៊ីលដែលបានធ្វើឡើងដោយអ៊ីស្រាអែលសម្ដៅទៅលើអង្គភាពការពារដែនអាកាសភាគខាងត្បូងដែលបណ្ដាលឲ្យមានការខូចខាតបន្ថែមលើនេះក្រុមឃ្លាំមើលសិទ្ធិមនុស្សស៊ីរីដែលមានមូលដ្ឋាននៅក្នុងចក្រភពអង់គ្លេសដែលឃ្លាំមើលចំនួននៅក្នុងប្រទេសស៊ីរីបានរាយការណ៍ថាការវាយប្រហារបានកំណត់គោលដៅទៅលើទីតាំងរ៉ាដាយុទ្ធាដែលប្រើប្រាស់ដោយកងកម្លាំងរដ្ឋាភិបាលតំបន់នៅក្នុងប្រទេសស៊ីរី